ខ្លួនឯងគេជាមនុស្សបែបណាហើយអ្វីខ្ញុំយំព្រោះគេក្រុមពេលជឿចាំក្រុមពេលកាតុងគឺមិនដែលរីករាយនោះទេហើយវានៅតែគិតពីគេហើយវាចិននៅតែនឹកគេធ្លាប់នាងគេប្រាប់ខ្ញុំសន្យាថាមិនបោះបង់ឲ្យខ្ញុំខូចចិនម្នាក់ឯងនោះទេតែពេលនេះគេផ្លាំងចិនលេងចង់មានស្នេហ៍លេងចង់ក្បែរលេងចង់មើលថែទុកស្រីម្នាក់នេះឲ្យរួមម្នាក់ឯងតើគេជាមនុស្សបែបណាខ្ញុំចង់ដឹងណាស់ហេតុអ្វីក៏ខ្ញុំនឹកគេខ្លាំងបំភ្លេចមិនបានគេជាមនុស្សដែលមានចិត្តសាមញ្ញជាមនុស្សដែលខ្វល់សន្យាគេជាមនុស្សប្រងនាងដែលធម្មតាគ្មានអ្វីអស្ចារ្យសោះគេនោះជាមនុស្សបែបណាខ្ញុំក៏បានដឹងច្បាស់តែទឹកខ្ញុំនឹងជួបគេនឹងចង់សួរនោះពីគេខ្លាំងខ្លាំងហេតុអ្វីក៏លួចតែស្ងាត់ស្ងាត់ឬមិនដឹងទេខ្ញុំជឿចាប់ឬមិនដឹងទេថារូបខ្ញុំកំពុងតែនឹកគេខ្លាំងណាស់គេធ្លាប់នាងគេប្រាប់ខ្ញុំសន្យាថាមិនបោះបង់ឲ្យខ្ញុំខូចចិនម្នាក់ឯងនោះទេ